អគុណសម្រាប់ព្រឹត្តិការណ៍ព័ត៌មាននៅក្នុងប្រទេសកម្ពុជាជាចុងក្រោយនេះដែរចាគឺតេតតទៅនឹងមន្ត្រីអាវុធហត្ថរាជធានីភ្នំពេញបញ្ជាក់ថារឿងឃាតកម្មអាកសម្រាប់ពូថ្លៃហើយខ្វះភ្នែកថែមទៀតនោះគឺផ្ដើមចេញពីរឿងបន្ទោបង់ដាក់ឆ្នាំងបាយ ក្រោយពេលសមាជិកអាវុធហត្ថរាជធានីភ្នំពេញធ្វើការបង្ក្រាបឃាតករកាលពីថ្ងៃទី23ខែសីហាឆ្នាំ2017លើករណីឃាតកម្មដោយសែនខូខើមួយបានភ្លាមៗនៅចំណុចផ្ទះគ្មានលេខក្រុមបួនភូមិដើមច័ន្ទមួយសង្កាត់ច្បារអំពើទី2ខណ្ឌច្បារអំពើដោយជនល្មើសបានធ្វើសកម្មភាពអាកសម្រាប់ពូថ្លៃខ្លួនឯងព្រមទាំងខ្វះភ្នែកជនរងគ្រោះទាំងសងខាងផងដែរហើយជនជាច្រើនបានធ្វើការថ្កោលទោសជនល្មើសខ្លាំងៗនិងមានការងឿងឆ្ងល់ពីមូលហេតុ
ខិតកោបន្តថែមមូលហេតុដែលនាំមកឈានដល់ការសម្លាប់ពូថ្លៃដំបងឡើយគឺផ្ដាំចេញពីការផឹកស្រាជាមួយគ្នាតាំងពីព្រលឹមរហូតដល់ថ្ងៃត្រង់ស្រវឹងជោគជាំទាំងអស់គ្នាក្រោយមករូកេបានក្រោកទៅបង្គន់ជ្រមួយក្បាលត្រាំទឹកក្នុងធុងឯពូថ្លៃរបស់គេបានចូលទៅបន្ទោបង់ដាក់នៅក្នុងឆ្នាំងបាយធ្វើឲ្យមីងដែលជាប្រពន្ធពូចូលទៅចង្ក្រានបាយឃើញលិមក់ក្នុងនឹងក៏ខឹងច្រឡោតរហូតមានការឈ្លោះប្រកែកគ្នា ពេលនោះដែរខ្លួនចេញពីបង្គន់មកវិញក៏ស្ដាយកំហុកឲ្យពួកគាត់ទាំងពីរឈប់ឈ្លោះគ្នាទើបបណ្ដាលឲ្យមានទំនាស់ដោយខឹងនឹងពូខ្លាំងដែររូកេក៏បានស្ទុះចូលទៅក្នុងចង្ក្រានបាយទាញយកដាវមួយដើមប្រវែងកន្លះម៉ែត្រដែលស្ទាតក្បាលចង្ក្រានទៅកាប់លើពូជាច្រើនដាវបណ្ដាលឲ្យត្រូវដៃទាំងសងខាងនិងក្បាលបន្ទាប់មកក៏កាប់ដាច់បំពង់កជាច្រើនដាវថែមទៀតរហូតបណ្ដាលឲ្យស្លាប់ទើបចុងក្រោយរូកេយកចុងដាវចាក់ទៅលើ
ម្លាំងអាវុធហត្ថរាជធានីភ្នំពេញចុះទៅដល់កន្លែងកើតហេតុធ្វើការបង្ក្រាបនិងឃាត់ខ្លួនតែម្ដងឃាតករដៃឆៅបានប្រាប់មន្ត្រីអាវុធហត្ថបន្តទៀតថាកន្លងមកធ្លាប់ជាប់គុក3ដងលើកទី1ជាប់គុកបាន8ខែនៅក្នុងអំឡុងឆ្នាំ2006ពីបទហិង្សាដោយចេតនាដោយបានយកញញួរវាយទៅលើជនរងគ្រោះម្នាក់របួសធ្ងន់ធ្ងរនៅសង្កាត់ឆ្អឹងរលើខណ្ឌមានជ័យលើកទី2ជាប់គុកបាន2ឆ្នាំនៅក្នុងអំឡុងឆ្នាំ2009ពីបទហិង្សាដោយចេតនាដោយរូកេបានធ្វើសកម្មភាពយកកំបិតប៉ាំងតោកាប់ទៅលើជនរងគ្រោះបណ្ដាលឲ្យរបួសធ្ងន់ធ្ងរនៅភូមិសំរង3សង្កាត់ច្បារអំពើខណ្ឌមានជ័យលើកទី3ជាប់គុក2ឆ្នាំ6ខែនៅក្នុងអំឡុងឆ្នាំ2013ដោយរូកេបានធ្វើសកម្មភាពយកអិតការ៉ាឡាវាយទៅលើជនរងគ្រោះបណ្ដាលឲ្យរបួសធ្ងន់ធ្ងរនៅក្នុងសង្កាត់ច្បារអំពើខណ្ឌមានជ័យរហូតមកដល់ថ្ងៃទី28ខែសីហាឆ្នាំ2017រូកេបានប្រព្រឹត្តបលល្មើសជាថ្មីម្ដងទៀតរឹតតែសាហាវជាងមុនមុននោះគឺអាករនឹងខ្វះភ្នែកសម្រាប់ពូថ្លៃខ្លួនឈ្មោះសិទ្ធណៈអាយុ34ឆ្នាំមុខរបរកម្មករស្នាក់នៅភូមិដើមច័ន្ទសង្កាត់ច្បារអំពើ2ខណ្ឌច្បារអំពើហើយក៏ត្រូវអាវុធហត្ថរាជធានីភ្នំពេញឃាត់ខ្លួនបានភ្លាមៗផងដែរនៅព្រឹកថ្ងៃទី31ខែសីហាឆ្នាំ2017នេះជនល្មើសត្រូវបានមន្ត្រីជំនាញអាវុធហត្ថរាជធានីភ្នំពេញបញ្ជូនទៅដល់តុលាការហើយដើម្បីផ្តន្ទាទោសតាមច្បាប់ហើយលើកនេះជឿជាក់ថាជនល្មើសនឹងគ្មានឱកាសចេញមកប្រព្រឹត្តបទល្មើសបន្តទៀតបានឡើយចាត់ត្រង់អាដាមលោកជំទាវអលលោកស្រីនៃកញ្ញាជាទីគោរពតេតងតនឹងវគ្គទី1នៅព្រឹត្តិការណ៍ព័ត៌មាននៅក្នុងប្រទេសកម្ពុជាគណៈពេលនេះក៏បានឈានចូលមកដល់ទីបញ្ចប់ផងដែរអរគុណប្រិយមិត្តទូទាំងសិកជនជាបន្តសូមប្រិយមិត្តទូទាំងសិកជនទាំងអស់ចាំទទួលតាមដានទស្សនាជាបន្តទៀតទៅកាន់វគ្គទី2នៃព្រឹត្តិការណ៍ព័ត៌មានអន្តរជាតិ